សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំសូមចែករំលែកតាក់ទងទៅនឹងការដំឡើងខ្មែរ Unicode នៅក្នុងវីដេអូមុនខ្ញុំបានបង្ហាញជូនអំពីរបៀបដំឡើង Unicode នៅលើ Windows 10 រួចហើយដែលយើងធ្វើការដំឡើងនៅក្នុង setting ហើយវាងាយស្រួលមិនបាច់យើង download អីច្រើននោះទេយើងអាចវាជាភាសាខ្មែរលើកលែងតែ font ខ្មែរដែលយើងត្រូវដំឡើងបន្ថែមទៅនឹងប្រភេទ font ខ្មែរយើងអូខេតាក់ទងនឹងក្រៅពី Windows 10 ឬក៏អ្នកទាំងអស់គ្នាដែលគាត់តែងតែដំឡើង Unicode បែបនេះដែលយើង download មកពី internet គឺខ្ញុំមាន file 2គឺដូចគ្នាទេខុសតែទំហំនេះគឺ size វាតែ 1.4 MB ទេហើយខាងនេះគឺវា 1.6 MB អញ្ចឹងហើយយើងអាចធ្វើការ download soft ទាំងពីរនេះតាមរយៈ internet បានគាត់យើងវាពាក្យថាខ្មែរ Unicode វានឹងចេញ website ផ្សេងៗដែលគាត់បង្ហោះដែលយើងអាចធ្វើការ download ដោយ free ក៏ប៉ុន្តែមុននឹងធ្វើការដំឡើង file ទាំងពីរនេះគឺវាមានភាពខុសគ្នាត្រង់ថាយើងអាច scan មើលសិនបាទយើង choose file មកបាទយើងធ្វើការ scan ជាមួយនឹង virus total យើងចូលទៅកាន់ choose file ហើយយើងជ្រើសរើសយកទីតាំង desktop ហើយបន្ទាប់មកខ្ញុំ scan ទាក់ទងនឹងខ្មែរ Unicode ដែលមានទំហំ 1.6 MB នេះយើង click មកយើងចុច open អូខេយើងនឹងទទួលបានលទ្ធផលបែបនេះគឺវាចេញសញ្ញា tick ដែរបន្ទុកវាក៏ប៉ុន្តែវា alert ទាក់ទងនឹង security vendor flag this file as malicious ទាក់ទងនឹងប្រភេទ Trojan attack អីចឹងគឺវាមិនចេញ tick ជោគជ័យ 100% នោះទេហើយយើងអាចមើល comment បន្ថែមតែតងគាត់និយាយបាទអូខេគឺវាចេញបែបនេះអញ្ចឹងហើយវា detect បែបនេះយើងគួរដំឡើងដែរទេប្រសិនបើយើងមានជំរើសផ្សេងយើងមិនគួរដំឡើងទេពីព្រោះវា scan ទៅវាតកតងនឹងបង្ហាញ virus Trojan នេះមកអញ្ចឹងហើយយើងគួរកុំដំឡើងប្រសិនបើអ្នកទាំងអស់គ្នាបានដឹងតកតងនឹងយើងអាច scan virus ទៅតាមនេះមុនក៏ប៉ុន្តែយើងក៏លេខមកមើល file មួយនេះដែលមានទំហំត្រឹមតែអូខេ1.4 MB យើង choose file ហើយយើងចូលមកកាន់ desktop នេះទាំង desktop ហើយយើង click មើលគឺវាដាក់ green ទាំងអស់មានន័យថាបន្ទុកវាបាន 100% ក្នុងការ scan ពុំមានមេរោគនៅក្នុង file ហ្នឹងហើយការធ្វើ scan ហ្នឹង scan រយៈពេល4ខែមុនឯណោះ4ខែមុនគឺយើងទទួលបានជោគជ័យវាអត់មាន attack ពណ៌ក្រហម alert ប្រាប់យើងតាក់ទងនឹងសុវត្ថិភាពនោះទេយើងអាចធ្វើការដំឡើងដោយជឿទុកចិត្តបានផងដែរសម្រាប់អ្នកទាំងអស់គ្នាដែលមុននឹងធ្វើការដំឡើង file ផ្សេងៗអាចធ្វើការ scan ជាមួយនឹង virus total នេះមុនដើម្បីបង្កើនការទុកចិត្តទៅលើប្រភេទ file ដែលយើង download ពី internet ពីព្រោះខ្មែរ Unicode តែមួយទេក៏ប៉ុន្តែគឺមាន website ច្រើនដែលគាត់ផុសហើយប្រភពក៏ផ្សេងគ្នាដែរ version ដូចគ្នាទេក៏ប៉ុន្តែខុសតែទំហំ 1.4 ខាងនេះ 1.4 បាទហើយខាងនេះ 1.6 គឺមានន័យថា file ខាងនេះប្រហែលជាមាននរណាគេអាចយកទៅកែកុនបន្ថែមលើឡើងទំហំ file ចឹងហើយយើងមិនដឹងថាប្រភពដើមមួយណាច្បាស់លាស់នោះទេចឹងហើយយើងអាចធ្វើការ scan ជាមួយនឹងកម្មវិធីកម្ចាត់មេរោគផ្សេងៗដូចជា virus total វាមិនជាកម្ចាត់មេរោគទេគ្រាន់តែវា alert ប្រាប់យើងតាក់ទងនឹងប្រវត្តិនៃ file ហ្នឹងវាបែបណាឬក៏វាមានកម្មវិធីជាច្រើនដែល scan ក្នុងពេលតែមួយដើម្បី check មើលហើយនឹងប្រវត្តិអ្នកដែលគេ upload ចូលប្រហែលខែមុនឬក៏ប្រហែលឆ្នាំមុនប្រហែលថ្ងៃមុនគឺវាប្រាប់ជាមួយនឹងកម្មវិធីនឹងផងដែរអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបើសិនជាអ្នកទាំងអស់គ្នាត្រូវការ file ហ្នឹងអាច comment នៅខាងក្រោមវីដេអូនេះបានឬក៏ check មើល link នៅក្នុង description នៃវីដេអូរបស់ខ្ញុំផងបាទសូមជម្រាបលា